កម្មវិធីប្រកួតប្រដាល់បច្ចេកវិទ្យាកសិកម្មថ្មីដ៏អស្ចារ្យបាទទស្សនវិជ្ជាជំនាញមិត្តឯងជាបន្តទៀតនេះក៏សូមជូននៅសមាជិកនិងប្រវត្តិរូបគូមិត្តភាពអន្តរជាតិ54គីឡូក្រាមបង្គោលក្រហមអាយុ19ឆ្នាំកម្ពស់1.65ស្រុកកំណើតនៅភូមិបឹងរៀងឃុំថ្បដីស្រុកកោះក្រឡខេត្តបាត់ដំបងបាត់ពិសោប្រកួតនៅលើសង្វៀន45ដងឈ្នះ36ដងចាញ់7ដងស្មើ2ដងក្នុងនោះផ្ដួលគូប្រកួតឲ្យសន្លប់ចំនួន15ដងប្រកួតចុងក្រោយឈ្នះពិន្ទុអ្នកប្រដាល់មកពីប្រទេសថៃកំពុងថ្វាយបង្គំគ្រូតាមរបៀបរំលឹកគុណគ្រូជាកីឡាករមកពីមជ្ឈមណ្ឌលកីឡាប្រដាល់កងយោធពលខេមរៈភូមិន្ទដែលមានគ្រូបង្ហាត់លោកធុនសុភាលោកស្រីនិនកញ្ញាសូមដែរនាំមកស្គាល់បង្គោលក្រហមធុនសាស៊ីចំណែកបង្គោលខៀវអាយុ25ឆ្នាំកំពស់1.70ស្រុកកំណើតនៅខេត្តខ្វាងតុងប្រទេសចិនបាត់ពិសោធន៍ប្រគួត12ដងឈ្នះ10ដងចាញ់2ដងនិងផ្ដួលគូប្រគួតឲ្យសន្លប់3ដងប្រគួតចុងក្រោយប៉ះជន់ជាតិចិនដូចគ្នាគឺចាញ់ពន្ទូជាកីឡាករដែលមកពីក្លឹប DKK Bernacle Combat Gym គ្រូបង្វឹកលោកមីដុនលោកស្រីនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់ផងដែរបង្គោលខៀវមកពីប្រទេសចិនអូឆាងហ្វាបាទទស្សនិកជនគូមិត្តភាពរបស់យើងអ្នកប្រដាល់គុណចិនលោកស៊ីតូនៅឋានក៏ហៅថាគុណខ្មែរប៉ះនឹងគុណចិនគុណចិនបាទបារម្ភមិនដឹងថាគុណចិននេះជាវាយគុងហ្វូនឹងជាវាយស្អីទេណាបាទតែគេឡើងសងវៀនគឺគេវាយមកវាយក្បាច់យើងហើយបាទគុណហើយបាទបើនិយាយតែគុណក្បាច់គុណតែម្ដងបាទគុណហើយហើយចាំមើលខាងអ្នកប្រដាល់ចិននេះប្រកែដៃល្អដៃល្អជើងល្អកាយឬយ៉ាងម៉េចនោះបាទមិញនេះអ្នកឲ្យទឹកគាត់ខាងក្រៅនោមនេះគេថាធ្វើសញ្ញារហូតមិនដឹងនិយាយស្អីអត់ស្ដាប់គ្នាអត់បានបាទសំបីតែចេញមកមិញក៏រុញមកដែរបាទដឹងឮតែ go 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 គាត់ចាំតែមួយតែគោះជួងតើបាទចូលហើយចូលហើយបាទអ្នកឲ្យទឹកនេះគាត់ប្របាក់និយាយគ្នាដែរសញ្ញាគាត់អាយយលើកទឹកឡើងទៅខាងលើដើម្បីបញ្ជាក់ប្រាប់ថាទឹកទី1បាទប្រាប់សញ្ញាហើយទឹកទី1យើងវាយ5ទឹកក្នុងមួយទឹក3នាទីវាយ3នាទីសម្រាប់2នាទីលូវស៊ីណាដាវីតដឹកនាំការប្រកួតចក្រមត្រៀមប្រងព្រៀបប្រគួនបាទទស្សនិកជនរីរាយទស្សនាខ្មែរគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងចិនដែលជាគូទី3ទឹកទី1បាទអូហូរោបាទស្វាគមន៍ទាត់ចូលត្រមរងស្វាគមន៍អត់ចាំទេបាទមួយជើងធុនសាសិនអាឆាងហ្វូណែអ៊ូឆាងហ្វូអាឆាងហ្វាចលំឆាងហ្វូបាទប៊ូឆាងហ្វាបាទចលនាលឿនមែនឆាងហ្វាបាទមួយជើងឆ្វេងរបស់ចិនឆាងហ្វាមួយជើងសាសិននេះទៅវិញទៅមកចាំបានលបាយលេងសបាយវៃឆាងហ្វាក៏លឿនរហ័សទាន់ចិត្តឃុំរបស់ធុនសាសិនទាត់ជើងក្រោមមួយជើងលើរបស់សាសិនមួយដៃឆ្វេងរបស់ឆាងហ្វាមួយដៃបាទវត្តស្នែងក្របីនេះនេះដើរចូលរៀតឆាងហ្វាដៃឆ្វេងមួយជើងស្ដាំរបស់ធុនសាសិនបាទទាត់ជើងរបស់ចិនបាទឆាងហ្វាចលនាគឺ
លួនមកធាត់មួយក្តាប់ដៃសជ័យត្រង់ស្លូមួយជើងរបស់ទុនសាក់សិនមួយដៃសាក់សិនជើងសាក់សិនបាទមួយដៃក្រមដួលបាត់ហើយកសោអូយចាប់លួនយ៉ាងនេះ3លួនយ៉ាងនេះ4ងើបរួចអត់5ងើបរួចអត់6 7 7 8 8 9សពគ្រប់10បាទវាយលឿនក៏ដួលលឿនដែរបាទចាងហ្វាចលនាលឿនពេកសាក់សិនលេងទាំងដៃលេងទាំងជើងទៅជាមួយគ្នាបាទមកប្រិចប្រែកដូចជាអត់ដល់មួយនាទីផងអត់ដល់មួយនាទីផងអត់ដល់មួយនាទីផងបាទនេះចាំមើលរូបភាពយឺតមួយដៃស្ដាំសជ័យត្រង់ស៊ូបក៏ផ្ងាទៅក្រោយផ្ងាទៅក្រោយទាត់មកជើងស្ដាំថែមទៀតចប់កន្លែងឈឺបាទមួយដៃស្ដាំទៀតទាត់មកជើងស្ដាំទៀតពុះកែងទៅលើទៀតក៏សមមកជើងមួយដៃស្ដាំទៅទឹកមួយជើងសាប់ក្របបាទជាមួយថាស៊ីនលេខ3បាទក្រហមកីឡាករធុនសាក់សិនឈ្នះកីឡាករមង្គលខៀវដោយកីឡាករមង្គលខៀវវូឆាងហ្វាសន្លប់នៅក្នុងទឹកទី1